ទស្សនជនជាទីមេត្រីនៅក្នុងបទសម្ភាសជាមួយព័ត៌មាន Fresh News លោកទេស្រតមន្ត្រីសុនចន្ទហុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានសម្រេចបង្កើតក្រុមត្រួតពិនិត្យផ្លូវពិសេសមួយដើម្បីឆ្មក់ចោះត្រួតពិនិត្យគុណភាពផ្លូវដែលកំពុងសាងសង់លោកបានបញ្ជាក់ទៅថាការបង្កើតនេះគឺដើម្បីពង្រឹងគុណភាពសាងសង់ផ្លូវឲ្យកាន់តែល្អប្រសើរថែមទៀតលោកទេស្រតមន្ត្រីសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានសម្រេចបង្កើតក្រុមត្រួតពិនិត្យផ្លូវពិសេសមួយឆ្មក់ចោះត្រួតពិនិត្យគុណភាពផ្លូវដែលកំពុងតែសាងសង់ដើម្បីពង្រឹងគុណភាពសាងសង់ផ្លូវឲ្យកាន់តែល្អប្រសើរថែមទៀតគុណភាពសាងសង់ផ្លូវនៅក្នុងប្រទេសកម្ពុជាគឺជាចំណោទបញ្ហាមួយដែលប្រជាជនតែងតែបានលើកឡើងជារឿយៗហើយតែងតែរិះគន់ទៅលើការសាងសង់ផ្លូវផងដែរថាធ្វើមិនបានល្អធ្វើរួចខាងមុខខូចខាងក្រោយជាដើមលោកសុនចន្ទថុលបានបញ្ចូលទៅវិធីនៃការសាងសង់ផ្លូវនេះថាគ្រប់គម្រោងសាងសង់ផ្លូវដែលទទួលបានជំនួយឬក៏កម្ចីពីប្រទេសនិងអង្គការដៃគូជាមិត្តរាល់ការជ្រើសរើសក្រុមហ៊ុនសាងសង់និងក្រុមហ៊ុនត្រួតពិនិត្យបច្ចេកទេសគឺប្រទេសឬក៏អង្គការជាអ្នកផ្ដល់ជំនួយនិងកម្ចីជាអ្នកធ្វើឡើងដោយខ្លួនឯងផ្ទាល់ដោយឡែកខាងក្រសួងក៏បានចាត់មន្ត្រីបច្ចេកទេសដើម្បីតាមដាននិងត្រួតពិនិត្យបច្ចេកទេសព្រមទាំងគុណភាពនៃការសាងសង់ផងដែរបន្ទាប់ពីសាងសង់រួចមុននឹងប្រគល់ជូនទៅដល់រាជរដ្ឋាភិបាលក្រសួងត្រូវត្រួតពិនិត្យផ្ទៀងផ្ទាត់គុណភាពម្ដងទៀតមុននឹងសម្រេចទទួលឬក៏មិនទទួលនោះលោកទេស្រតមន្ត្រីសុនចន្ទថុលតែងតែបានចុះត្រួតពិនិត្យគុណភាពផ្លូវនេះយ៉ាងល្អិតល្អន់ដោយពេលខ្លះប្រើមធ្យោបាយជិះកង់ហើយជិះរថយន្តហើយចុះដើរពិនិត្យមើលក៏មានការប្រើមធ្យោបាយនេះនៅក្នុងបំណងធ្វើឲ្យប្រកាសថាផ្លូវដែលសាងសង់នេះគឺមានគុណភាពត្រឹមត្រូវទៅតាមបច្ចេកទេសនិងកិច្ចព្រមព្រៀងកាលពីពេលថ្មីថ្មីកន្លងទៅនេះលោកសុនចន្ទថុលបានសម្រេចដកមន្ត្រីត្រួតពិនិត្យបច្ចេកទេសផ្លូវចំនួន6រូបបន្ទាប់ពីលោករកឃើញថាផ្លូវដែលពួកគេត្រួតពិនិត្យបច្ចេកទេសមិនមានគុណភាពល្អហើយសង់មិនត្រូវតាមបច្ចេកទេសជាដើមក្នុងបទសម្ភាសជាមួយនឹងអង្គភាពព័ត៌មាន Fresh News លោកសុនចន្ទថុលបានបង្ហាញការមិនសប្បាយចិត្តនោះឡើយចំពោះផ្លូវដែលសង់ហើយមិនមានគុណភាពនិងមិនត្រឹមត្រូវទៅតាមបច្ចេកទេសលោកបានថ្លែងថាលោកតែងតែនិយាយប្រាប់ក្រុមហ៊ុនសាងសង់ថាលោកមិនចង់បានអាវមួយដែលពាក់ទៅសុទ្ធតែបំណាស់នោះទេត្រង់ចំណុចនេះគឺលោកចង់បញ្ជាក់ថាលោកមិនចង់បានផ្លូវដែលធ្វើប៉ះមុខប៉ះក្រោយនោះឡើយលោកសុនចន្ទថុលបានក្រើនរំលឹកទាំងក្រុមហ៊ុនសាងសង់ក្រុមហ៊ុនត្រួតពិនិត្យបច្ចេកទេសនិងមន្ត្រីត្រួតពិនិត្យបច្ចេកទេសថាការធ្វើផ្លូវហើយខូចនេះវាខាត់ពេលវេលាទាំងអស់គ្នាធ្វើឲ្យមានគ្រោះថ្នាក់ផងកកស្ទះចរាចរណ៍ផងអំពលទុកទៅដល់បងប្អូនប្រជាពលរដ្ឋផងដែរលោកសុនចន្ទថុលបានអះអាងថាដើម្បីពង្រឹងគុណភាពនៃការសាងសង់ផ្លូវនេះលោកបានសម្រេចបង្កើតក្រុមត្រួតពិនិត្យបច្ចេកទេសផ្លូវពិសេសមួយក្រុមហ៊ុនដែលក្រុមហ៊ុននោះត្រួតពិនិត្យពិសេសគឺឆ្មក់ចុះទៅពិនិត្យគុណភាពផ្លូវហើយរាយការណ៍ផ្ទាល់ទៅរុកលោកតែម្ដងក្នុងបទសម្ភាសជាមួយនឹងអង្គភាពព័ត៌មាន Fresh News ទន្ទឹមនឹងការបង្ហាញពីវិធានការពង្រឹងគុណភាពសាងសង់ផ្លូវហើយនោះលោកសុចន្ទថុលក៏បានបញ្ជាក់ពីប្រភេទផ្លូវដែលសាងសង់នៅកម្ពុជាផងដែរការបង្ហាញពីប្រភេទផ្លូវដែលសាងសង់នៅកម្ពុជានេះឆ្លើយតបទៅនឹងចម្ងល់ក៏ដូចជាការលើកឡើងមួយចំនួនរបស់ប្រជាពលរដ្ឋដែលមើលឃើញផ្លូវខ្លះមានកៅស៊ូស្ដើងនិងផ្លូវខ្លះមានកៅស៊ូក្រាស់លោកសុចន្ទថុលបានបញ្ជាក់ថាផ្លូវដែលសាងសង់នៅក្នុងប្រទេសកម្ពុជាមានប្រភេទផ្លូវ DBST ផ្លូវកៅស៊ូពីស្រទាប់និងផ្លូវ AC ដែលជាផ្លូវមានកៅស៊ូក្រាស់ប្រភេទផ្លូវ DBST នេះមានកម្រាស់កៅស៊ូស្ដើងអាចប្រើប្រាស់បានរយៈពេល5ឆ្នាំតែតម្លៃសាងសង់គឺធូរថ្លៃដោយឡែកផ្លូវ AC គឺមានកម្រាស់កៅស៊ូក្រាស់តែតម្លៃថ្លៃផ្លូវកម្រិត AC នេះគឺមានដូចជាផ្លូវជាតិលេខ6ពីភ្នំពេញទៅកាន់ខេត្តសៀមរាបផ្លូវជាតិលេខ1ផ្លូវជាតិលេខ21ផ្លូវជាតិលេខ4ផ្លូវជាតិលេខ7ពីក្រចេះទៅស្ទឹងត្រែងនិងផ្លូវជាតិលេខ5
ពុងសាងសង់និងផ្លូវជាតិលេខ3ដែលកំពុងតែសាងសង់ដូចគ្នាលោកសឺចន្ទថុលក៏បានបញ្ជាក់ពីមូលហេតុដែលនាំឲ្យកម្ពុជាជ្រើសយកការសាងសង់ផ្លូវកម្រិត DBST ផងដែរលោកសឺចន្ទថុលបានគូបញ្ជាក់ថាមូលហេតុដែលកម្ពុជាជ្រើសយកការសាងសង់ផ្លូវកម្រិត DBST គឺដើម្បីធ្វើសមាហរណកម្មតភ្ជាប់ផ្លូវពីតាមបណ្ដាខេត្តជាមួយនឹងរាជធានីភ្នំពេញមកដល់ពេលបច្ចុប្បន្ននេះផងដែរកម្រិតចរាចរណ៍កាន់តែមមាញឹកទៅកម្ពុជាចាប់ផ្ដើមសម្រេចពង្រឹងគុណភាពផ្លូវមួយចំនួនទៅជាកម្រិត AC ដែលមានកៅស៊ូក្រាស់និងជាប់បានយូរជាង DBST លោកទេស្រដ្ឋមន្ត្រីបានអះអាងថាបើសិនជាកម្ពុជាជ្រើសរើសយកការសាងសង់ផ្លូវដែលមានកម្រិតជាប់ល្អគឺ AC តែម្ដងគឺมันអាចតបជាប់បាននោះឡើយហើយគិតខាងផ្នែកសេដ្ឋកិច្ចក៏មិនសូវជាចំណាយព្រោះផ្លូវនៅតាមខេត្តចរាចរណ៍គឺមិនទាន់មមាញឹកនៅឡើយទេជាបន្តសូមស្ដាប់ការលើកឡើងរបស់លោកទេស្រដ្ឋមន្ត្រីសុចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនដែលមានខ្លឹមសារទាំងស្រុងដូចតទៅម្យ៉ាងមួយទៀតខ្ញុំបានអញ្ជើញក្រុមហ៊ុនសាងសង់ទាំងអស់នៅកម្ពុជាយើងខ្ញុំបានអញ្ជើញក្រុមហ៊ុនទូតពាណិជ្ជបច្ចេកទេសទាំងអស់ខ្ញុំបានអញ្ជើញទាំងអស់អ្នកកសាងផ្លូវនៅកម្ពុជាទាំងមូលដើម្បីពិភាក្សាគ្នាណែនាំទៅសាងក្រុមហ៊ុនសាងសង់ក៏ជាក្រុមហ៊ុនទូតបច្ចេកទេសឲ្យត្រូវឲ្យធ្វើផ្លូវឲ្យបានជាប់យូរអង្វែងបានរឹងមាំតាមលក្ខណៈបច្ចេកទេសអ្នកធ្វើពាណិជ្ជបច្ចេកទេសត្រូវតែតាមដានឲ្យបានដិតដល់ប្រសាគាត់ជាផ្នែកចំណុះរបស់ក្រសួងហើយបើគាត់ទៅនឹងគេងលក់ជាមួយគេដែរមិនធ្វើមិនបានទេយើងខ្ញុំទទួលមិនបានទេយើងខ្ញុំតម្រូវឲ្យអ្នកសាងសង់ត្រូវកែឡើងវិញទៅធ្វើឲ្យបានទៅតាមលក្ខណៈបច្ចេកទេសប៉ុន្តែទោះជាគាត់ថាប្រាជ្ញាចិត្តគាត់ត្រូវតែធ្វើឲ្យយើងឡើងវិញក៏ខ្ញុំមិនសប្បាយចិត្តដែរដោយសារអីដោយសារផ្លូវប្រជារដ្ឋឃើញផ្លូវបានផ្លែតទៅប៉ះនេះប៉ះនោះខ្ញុំតែងតែនិយាយភាសាសាមញ្ញថាខ្ញុំជួលគាត់ឲ្យកាត់អាវឲ្យខ្ញុំកាត់អាវមួយអាវនឹងតម្លៃ100លានដុល្លារប៉ិនខ្ញុំមិនទាន់ពាក់បានមួយឆ្នាំផងវាលហែកគាត់ថាគាត់មិនអីទេគាត់ថែរក្សាគុណភាពអាវខ្ញុំ2ឆ្នាំគាត់ប៉ះអាវខ្ញុំនេះតិចនេះបន្តិចវាមិនល្អអាវខ្ញុំចង់បាត់អាវថ្មីហ្នឹងពាក់ឲ្យបាន10ឆ្នាំទៅកុំឲ្យមានប៉ះពាក់បាន8ឆ្នាំទៅកុំឲ្យមានប៉ះបើផ្លូវដូចគ្នាអញ្ចឹងខ្ញុំសូមអំពាវនាវឲ្យអំពាវនាវទៀតទៅអ្នកសាងសង់អ្នកត្រួតពិនិត្យបច្ចេកទេសនិងមន្ត្រីក្រសួងសាធារណជនតាមដានឲ្យបានដិតដល់ក្នុងការត្រួតពិនិត្យការសាងសង់ការថែទាំជួសជុលផ្លូវធ្វើឲ្យបានលក្ខណៈធ្វើតាមលក្ខណៈបច្ចេកទេសធ្វើឲ្យបានរឹងមាំកុំឲ្យបងប្អូនប្រជាពលរដ្ឋយើងលោកទីទៀនតរទៀតហើយអាការធ្វើផ្លូវឲ្យវាខូចនេះវាខាតពេលវេលាទាំងអស់គ្នាធ្វើឲ្យមានគ្រោះថ្នាក់ផងការកកស្ទះចរាចរណ៍ផងរំពើទុកដល់បងប្អូនប្រជាពលរដ្ឋផងដោយសារផ្លូវនឹងវាខូចអញ្ចឹងពីថ្ងៃទៅយើងខ្ញុំរៀបចំឲ្យខ្ញុំរៀបចំក្រុមពិសេសមួយទៀតទៅឆ្មក់ក្រុមពិសេសនេះឆ្មក់ហើយក្រុមពិសេសនេះសូមជម្រាបថាគាត់នឹងធ្វើការឲ្យខ្ញុំផ្ទាល់តែម្ដងមិនបាច់ឲ្យទៅតាមអគ្គនាយកណាទេមិនបាច់ទៅតាមរដ្ឋលេខាធិការណាទេក្រុមពីរក្រុមខ្ញុំដាក់ឲ្យនឹងមានឡានមានអីម៉ាស៊ីនគ្រប់គ្រាន់ខ្ញុំបញ្ជាទៅឆ្មក់ព្រាមទៅខួងមើលព្រាមអញ្ចឹងយើងមានអ្នកសាងសង់មានអ្នកត្រួតពិនិត្យបច្ចេកទេសឯករាជ្យយើងមានអ្នកត្រួតពិនិត្យរបស់ក្រសួងហើយខ្ញុំមានអ្នកត្រួតពិនិត្យឆ្មក់មួយទៀតដើម្បីតាមដានឲ្យបានដិតដល់ជាទីបំផុតក្នុងការកសាងផ្លូវក្នុងការជួសជុលផ្លូវរបស់យើងឲ្យបានល្អឲ្យបានរឹងមាំជ
ាប់យួងវែងជូនប្រជាប្រដ្ឋយើងអញ្ចឹងជារួមមកដោយឯកឧត្តមបញ្ជាក់មិញគឺថាផ្លូវដែលយើងសាងសង់ហ្នឹងជានីតិវិធីមានពីរប្រភេទ DBST គេហៅថាកស៊ូពីរស្ទាប់ដែលរៀងស្ដើងហ្នឹងប្រជាពលរដ្ឋដែលឃើញស្ដើងហ្នឹងផ្លូវដែលនៅតាមបណ្ដាខេត្តមួយចំនួនដែលយើងមើលឃើញថាចរាចរណ៍មិនទាន់មានញឹកហើយយើងនិយាយអំពីចំណូលសេដ្ឋកិច្ចដែលប្រើប្រាស់លើផ្លូវនោះវាមិនទាន់នឹងឆ្លើយតបទៅលើប្រាក់កម្ចីអញ្ចឹងយើងក៏សាងសង់ក្នុងកម្រិតមួយដែលស្ដើងហ្នឹងដើម្បីតភ្ជាប់ខេត្តមករាជធានីភ្នំពេញរបស់យើងហើយសម្រាប់ផ្លូវដូចជាផ្លូវជាតិលេខ1មកកំណត់ដែលយើងមើលឃើញថាចរាចរណ៍កាន់តែមមាញឹកហើយបើយើងនិយាយអំពីចរន្តសេដ្ឋកិច្ចក៏វាអាចឆ្លើយតបនឹងកម្ចីយើងក៏សាងសង់កម្រិតផ្លូវ AC ដែលកស៊ូក្រាស់នេះក៏ដូចជាផ្លូវជាតិលេខ5ផ្លូវជាតិលេខ6យើងនាពេលបច្ចុប្បន្ននេះផងដែរតែយើងអាចមានផ្លូវណាដែលកម្រិតថាមួមជាងនឹងទូ3ឡានដឹកលើសទម្ងន់តែមិនក៏មិនខូចដែរទេអាយដាំបាទបាទអានោះបើយើងចង់បានក៏ប៉ុន្តែវាត្រូវប្រើប្រាស់ថវិកាច្រើនបាទយើងចាក់បេតុង2ទឹកអីទៅបាទយើងចាក់បេតុងសិន2ទឹកហើយប្រមាណចាំក្រោយយើងចាក់ AC 5ហ៊ុនទៅលើទៀតអានឹងបានរឹងមាំណាស់ប៉ុន្តែប្រើថវិកាច្រើនណាស់ដើម្បីកសាងផ្លូវប្រភេទនោះហើយនៅក្នុងពិភពលោកក៏គេអត់មានផ្លូវសាងសង់ផ្លូវបេតុងពីជាគ្រប់ផ្លូវទាំងអស់ដែរគេចាប់ដាក់ដូចគ្នាមានផ្លូវនៅប្រទេសជិតយើងក៏មាន DBC ដែរក្រោយមកគេចាក់ជា AC ដូចគ្នាអញ្ចឹងបាទបើយើងតារឿងអីយើងយត់លុយដាក់ចោលបើគេអត់មិនសូវមានឡានបើកផងនេះអត់ទេដាក់ AC ទៅអីបើអត់សូវមានឡានផងហ្នឹងអញ្ចឹងយើងដាក់ DBC សិនឲ្យវាដំណើរការ5ឆ្នាំឬ8ឆ្នាំសិនសកម្មការរីចម្រើនយើងពង្រឹងគុណភាពផ្លូវហ្នឹងឲ្យទៅជាផ្លូវ AC Asphalt Concrete កណ្ដាបេតុងកៅស៊ូបាទឲ្យបានជាប់